បាទទ្រទស្សនិកជនវគ្គនេះគឺជាវគ្គជាប់ទូរស័ព្ទទៅភ្នាក់ងារប្រចាំការនៅក្នុងបណ្ដាខេត្តមួយចំនួនដំបូងជាប់ទូរស័ព្ទទៅភ្នាក់ងារប្រចាំការនៅក្នុងខេត្តក្រចេះលោករតថាតើព្រឹកនេះលោកមានរឿងអីជម្រាបជូនដល់ទ្រទស្សនិកជនសូមបកគោលវិរៈជូនកញ្ញាសែងនាងឆ្លើយឆ្លងជាមួយលោករតបាទចាឥឡូវនេះយើងជួបជាមួយលោករតតែម្ដងទៅឥឡូវជម្រាបសួរលោករតបាទហ្នឹងជម្រាបសួរកញ្ញាស្រីនាងនិងលោកបត្រាបាទចាជម្រ
ដែលបានប្រគល់ព្រៃទឹកក្នុងដល់វត្តមង្គលរតនារាមហើយវត្តអូលុងធំបាទស្ថិតក្នុងស្រុកស្នួលតែម្ដងបាទចាសូមអញ្ជើញអរព្រះសង្ឃអាចារ្យគណៈកម្មការនឹងប្រជាពុទ្ធបរិស័ទចំណោះជើងវត្តមង្គលរតនារាមហើយវត្តអូលុងតោធំស្ថិតក្នុងឃុំស្រីចាស្រុកស្នួលត្រូវបានទទួលភ្លេងពិណពាទ្យដ៏ល្អប្រណិតមួយវងអំពីសំណាក់ក្រុមការងារចុះពង្រឹងមូលដ្ឋានស្រុកស្នួល សម្រាប់ប្រើប្រាស់នឹងចាំបាច់ក្នុងពិធីបុណ្យផ្សេងៗនឹងជួយលើកតម្កើងអធិរិយនៅឧបករណ៍ភ្លេងបុរាណហើយទុកសម្រាប់ប្រគំបម្រើក្នុងពិធីបុណ្យសាសនាក៏ដូចជាបុណ្យប្រពៃណីផ្សេងៗផងដែរបាទទីក្រោយនេះក្នុងពិធីប្រគេននឹងប្រគល់ឧបករណ៍ភ្លេងបុរាណមួយវងដល់អបរណិតដល់ព្រះសង្ឃអាចារ្យគណៈកម្មការវត្តគំទាំងប្រជាពុទ្ធបរិស័ទចំណុះជើងវត្តនោះតាមពីចុងសប្តាហ៍កន្លងទៅនេះ ឯដំពេញបន្ទិនជាប្រធានក្រុមការងារចុះជួយស្រុកស្នួលនេះបានមានប្រសាសន៍ថាដើម្បីលើកតម្កើងវិស័យប្រពុទ្ធសាសនានិងដើម្បីថែរក្សានៅក្រេងបុរាណរបស់ជាតិយើងសូមឲ្យគណៈកម្មការនិងប្រជាពុទ្ធបរិស័ទត្រូវពង្រឹងសាមគ្គីគ្នានិងជួយថែរក្សាឧបករណ៍ទាំងនេះឲ្យបានគង់វង្សជាជាប្រយោជន៍រួមទាំងអស់គ្នាក្នុងទីអារាមនេះនិងខិតខំធ្វើការបន្តបន្តវឹកហាត់ជួនដល់កូនចៅក្មួយៗឲ្យចេះប្រើប្រាស់ ឲ្យបានស្ទាត់ជំនាញសម្រាប់ប្រគំក្នុងពិធីបុណ្យផ្សេងៗទាំងពេលបច្ចុប្បន្ននិងទៅអនាគតហើយគួរបញ្ជាក់ផងដែរបាទភ្លេងពិណពាទ្យមួយវងនេះមានតម្លៃប្រមាណជាង 3,000 ដុល្លារហើយក្នុងឱកាសនោះផងដែរឯអំពីបន្ទិនព្រមទាំងក្រុមការងារបានបានជួយចំណោះ50,000 រៀលសម្រាប់ស្ត្រីក្នុងពិធីបុណ្យកឋិនទានពីខាងមុខទីផងដែរនៅក្នុងទីអារាមតែម្ដងបាទ ជម្រាបលាលោករតអរគុណច្រើនលោករតចំពោះសេចក្តីរីករាយនៅក្នុងពេលព្រឹកនេះចាអរគុណច្រើនសូមជម្រាបលា បាទគុណឯភ្លេងពិណពាទ្យក៏ឡងទៅបងប្អូនប្រជាពលរដ្ឋខ្មែរយើងមួយចំនួនធំតែតែនិយមហៅភ្លេងសៀមភ្លេងសៀមណាតែតាមពិតទៅមិនមានភ្លេងសៀមទេគឺសៀមជាអ្នកយកទៅហើយភ្លេងពិណពាទ្យគឺជាប្រវត្តិដើមកើតនៅក្នុងសម័យមហានគរសម័យអង្គរណាចាហើយនេះគឺជាកត្តាមួយដែលគាត់ចូលរួមចំណែកអភិរក្សនៅ ចាភ្លេងបុរាណរបស់ខ្មែរយើងដែលសបញ្ជាក់ឃើញពីប្រពៃណីវប្បធម៌របស់យើងតាមរយៈការសម្ដែងតាមរយៈភ្លេងពិណពាទ្យនេះក៏មានដែរចាបាទគុណឥឡូវសូមជួបទូរស័ព្ទទៅភ្នាក់ងារប្រចាំការនៅក្នុងខេត្តស្ទឹងត្រែងលោកគំហឿនវិញម្ដងថាតើមានអីប្លែកពីខាងកាចេះវិញម្ដងហ៎ជួបខ្ញុំហ្នឹងចាដល់ខាងលោកត្រាបាទឬសួរលោកគំហឿនប្រាជ្ញាជំនាបសួរលោកបត្រានៅកញ្ញាត្រៃនាងបាទបាទលោកគំហឿនមុននឹងចូលរឿងរ៉ាវសូម
ึ่งเรียนเพียงคลาคลาได้เราหมดท่าบัตรไอ้ที่จริงจนยืนกับปงแต่อสาโตนะหนึ่งการมกระบอนจำจิตบทบอกบัตรมาใครตึงไตรมีบ้านลือหรือเฮงท่ามีบ้านประจุนตุกประจุนตุกโง่ตุกม่วงเมากันริทนีพนุพงศ์ในใบประกุดประแจงในขนอกะบนอมตุกขมุติว่าปัญหาในจำบ้านซัวตือรัฐบาลใครได้หอยโลกบ้านเหมือนเจ้าท่าโดยสาคูตุกนุ่งเวียนกาจัดตรงตรงไปหอยพะเฮลกิกาจุลลุงพะเฮลเจอมันอาจมันตอนได้อย่างมาเจมันดังหอยโลกท่าบริษัทน่าจะจุลตอนอันนั้นดึงโยเตอร์โจรวมประดังได้ให้บ่าบ่าเอาคุณเรื่องราวพฤกษ์นี้เป็นไอจุดเรียบจุนส่งเชิญลูกบ้านป้าจุดเรียบจุนปีแจงตุนเล่ได้สร้างซองหอยจำนวนจิตบุญโดยแม่หอยมูจำนวนนุกปงตัวกาสร้างซองหอยโรงกาโคตรคาตีสักจำนวนมูจำนวนเพื่อเอาบองโอนไปเชียร์บรอดเยอะนึงเพื่อการีคนตุนเล่กรมหุ่นทาสร้างซองยกเตะปะเราจำในรัฐบาลแคดนู้นมันบานเพื่อการตรวจเป็นดัดรำไรเติมน้องนี้คือเป็นคนประเภทปลาลูกลูกบดราลูกกลุ่มเฮือนสำน้องนี้สร้างซองทั้งโคตรคาดทั้งอย่างไม่คลาบแบบสมเชิงดีบรอบเนอะบ้านเราซา
បាទខ្ញុំបានតកតងទៅលោកដួងពឺអភិបាលរងខេត្តលោកបានបញ្ជាក់ច្បាស់ថាដោយសារសំណងនេះយើងធ្វើហើយមិនសន់មានធ្វើពិធីប្រគល់ទទួលនៅឡើយទេដូច្នេះហើយរដ្ឋបាលខេត្តអាចចាប់ឲ្យក្រុមហ៊ុននឹងធ្វើការជួសជុលសងឡើងវិញបានព្រោះថាការសាងសង់នេះមានកិច្ចសន្យាត្រឹមត្រូវហើយកាលណាក្រុមហ៊ុននឹងសាងសង់មិនបានត្រូវតាមរចនាបថហើយគ្មានគុណភាពបែបនេះគឺត្រូវតែជួសជុលសងទៅខេត្តវិញបាទដូចក្នុងរូបភាពនេះស្រាប់គឺថាដោយសារទឹកចំនួននឹងវាហូរច្រោះមកហើយសំណង់នឹងវាគ្មានគុណភាពផងទៅធ្វើឲ្យមានការខូចខាតបែបនេះលោកបត្រាបាទការខូចខាតនេះលក្ខណៈជាអំលើអំលើទេឬក៏មានលក្ខណៈវែងឆ្ងាយដែរលោកបាទបើតាមគិតទៅប្រហែលជាតាមជើងច្រាំងហ្នឹងប្រហែលជាជិត100ម៉ែត្រដែរលោកបត្រាបាទហើយបើតាមខ្ញុំសាកសួរទៅក្រុមហ៊ុនសំណង់នោះលោកថាដោយសារកាលពីឆ្នាំទៅនេះដោយសារសាងសង់មិនតន់ហើយស្រួលបួលផងនិយាយថាមិនតន់រឹងអីត្រឹមទៅទឹកចំនួនទន្លេមេគង្គនៅខែ7ហ្នឹងគឺថាបានឡើងឡើងដល់តែម្ដងដល់អញ្ចឹងហើយអាសំណង់ជាលើមលើម្ដុំម្ដុំហ្នឹងវាអាចធ្វើឲ្យបាត់បង់គុណភាពហើយលោកសន្យាថានឹងធ្វើស្អងជូនខេត្តវិញបាទមកការធ្វើនេះថាតើគេមានបានជម្រាបថាពេលណាពេលណីដែលជួសជុលឡើងវិញហើយប្រគល់ទៅឲ្យខាងសាលាខេត្តជាអ្នកគ្រប់គ្រងមើលការថែរក្សាពេលណាលោកបាទបាទសូមបញ្ជាក់ថាសំណង់នេះការសាងសង់នៅប្រវែងជាង180ទៀតកំពុងតែធ្វើសាងសង់នៅឡើយទេមិនបានហើយឡើយទេហើយការជួសជុលនេះអាចចប់អាការសាងសង់ខាងចុងហ្នឹងនឹងអាចមកជួសជុលជូនសងខេត្តវិញហើយបងប្អូនប្រជាពលរដ្ឋយើងលោកបានធ្វើការរិះគន់ថាការសាងសង់សំណង់នេះបើមិនមានថលបើមិនមានការរឹងមាំទេអនាគតនឹងអាចបាក់ដល់ផ្លូវជាតិធ្វើឲ្យការស្ទះការធ្វើចរាចរណ៍នៅតាមដងផ្លូវតែម្ដងវាប្រហែលថាសំណង់នេះវាអាចជាប់នឹងផ្លូវជាតិព្រោះមាត់ទន្លេលោកបត្រាបាទបាទអរគុណចុងក្រោយមានអីខ្លីបន្ថែមមកសុំអញ្ជើញបាទចុងក្រោយនេះសូមបញ្ជាក់ថាសំណង់ដែលរងការខូចខាតនេះបើតាមលោកដួងពឺអភិបាលរងខេត្តលោកបានបញ្ជាក់ច្បាស់ហើយថាមិនតន់មានវិធីប្រគល់ទទួលទេហើយពេលណាដែលខេត្តធ្វើវិធីប្រគល់ទទួលពិនិត្យឃើញថាសំណងនឹងគ្មានគុណភាពនឹងឲ្យក្រុមហ៊ុននឹងធ្វើសងតែម្ដងបាទមិនឲ្យខាតបង់ថាវិការជាតិទេលោកឧត្រាបាទបាទសូមអរគុណសូមជម្រាបលាលោកកំហឿនដែលបានធ្វើការបាទសូមអរគុណសូមជម្រាបលាកញ្ញាស្រីនាងនិងលោកឧត្រាបាទនិងសូមជម្រាបជូនយើងផងដែរបាទបាទទុកភារកិច្ចប្រគល់ជូនទៅដល់ក្រុមហ៊ុនដែលសហការជាមួយនឹងសាលាខេត្តថាតើធ្វើយ៉ាងម៉េចដើម្បីពលឿនកុំឲ្យមានការបាក់ច្រាំងតទៅមុខទៀតជាពិសេសនោះគឺទឹកចំនួនរយៈពេលខ្លីប៉ុន្តែវាបង្កឲ្យមានការខូចទៅដល់ច្រាំងទន្លេដែលខាងសាលាខេត្តសហការជាមួយនឹងក្រុមហ៊ុនតែមិនសូមឲ្យតែមានការជួសជុលឡើងវិញឲ្យបានឆាប់រហ័សហើយក៏បង្គោលជូនឲ្យសាលាខេត្តវិញតាមដែលកំណត់បាទអរគុណយើងខ្ញុំសូមអនុញ្ញាតសម្រាប់ប្រិសិនវេក្រោយភ្ជាប់ទូរស័ព្ទទៅភ្នាក់ងាររាយការណ៍ទៅតាមបណ្ដាខេត្តមួយចំនួនទៀតហើយជាពិសេសនោះគឺភ្ជាប់នឹងទូរស័ព្ទភ្នាក់ងារប្រចាំការនៅក្នុងខេត្តបន្ទាយមានជ័យរឿងគ្រោះថ្នាក់ចរាចរណ៍ដល់បន្ទាត់មួយបាទ